រះឡើងចំហើយណាចំហើយចំហើយចំហើយអូនេះបាទកំពូលចេតិយសមរាត្រីបាំងបាត់ហើយណា បាំងបាត់ អូស្អាតណាស់នេះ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 ស្អាត អូ តា ស្អាតចឹង អឺនេះពលឺមុំនេះអូ យោអែមហួសណា ល្ងិតហើយឥឡូវងឹតហើយ នេះ នេះ គិតចឹង បាទពពកហោះមកបាំងមកផ្លែតទេហើយជាមួយតាតាតាផតហ្នឹងគឺចេញជាមួយនឹងនេះមកអូនេះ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 មកមកទៀតទៀត ក៏មកទៀតមក ឡប់ឡប់អូយភ្លឺចាចឃើញទេគាត់តែបាំងផ្លេតចិត្តផត់បាត់ហើយឃើញអត់បាទកំពូលចេតិយសមរាត្រីបងប្អូនទាំងអស់គ្នាឥឡូវនេះគឺឡើងបាទរះយ៉ាងស្អាតមែនទែននៅចិត្តផុតកំពូលនៅសល់តែបន្តិចទៀតទេបាទបន្តិចទៀតទេផុតហើយបងប្អូនទាំងអស់គ្នាអូយបាទសូមបញ្ជាក់បងប្អូនទាំងអស់គ្នាថាឥឡូវនេះខ្ញុំកំពុងស្ថិតបងកំពុងតឡើងឃើញទេបាទកំពុងតឡើងហើយបាទអូយចិត្តផុតហើយនៅសល់បន្តិចទៀតនេះហើយមកពពកមកបាទពពកហោះមកហោះមកនោះនោះនោះ ប៉ុណ្ណាណៃ បាទមកដុំមក បាំងបាត់បាំងចិត្តចឹង តើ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  ចិត្តចិត្តចិត្ត បាំងឲ្យតែម្លងផុតដល់កពូលលើប្រហើយ អូណូ នេះអូ បាំងរយ យនេះមើលទៅមើលពិសេសមែនតើពេលដែលយើងមើលចេះរាងចាំងថ្ងៃបន្ទាប់មកនៅពេលដែលពពករាងបាំងអញ្ចឹងមកយើងឃើញតែពលឺនេះឃើញទេបាទនេះស្អាតចាស់ហ្មងឃើញទេបាទស្អាតចាស់អឺល្អមែនណាចំកដាលហ្មងឃើញទេបាទចំកដាលហ្មងបងប្អូនហើយនេះអញ្ចឹងនៅតែន្ទីទៀតទៀតផុតហើយ សូមបញ្ជាក់ប្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាថានេះមិនមែនជាការមើលសមរាត្រីទេប៉ុន្តែគ្រាន់ជាជាការមើលនៅព្រះអាទិត្យរះតែប៉ុណ្ណោះចំពោះការកយគុណសមរាត្រីនៅក្នុងកដាលកោះកលេចទៅឯខាងរហ័តទឹកអញ្ចឹងយើងអាចមើលឃើញព្រះអាទិត្យរះចំកំពូលហើយហើយចំពោះអឺសមរាត្រីจะមើលពេលព្រះអង្គកំណត់ផ្លូវសិនព្រោះថាយើងត្រូវមានផ្លូវឡើង ដោយប្រាសាទអង្គរវត្តយើងមានផ្លូវសម្រាប់មើលបងប្អូនណាមានផ្លូវមួយខ្សែអញ្ចឹងទៅយើងទៅឈរចំផ្លូវហ្នឹងគឺអាចមើលសមរាត្រីហើយហើយមួយឆ្នាំមើលបាន2ដងតែប៉ុណ្ណោះបាទចំពោះនៅកោះប្រជុំទេពនេះអត់ដឹងថាមើលបានប្រហែលដងហើយអត់ទៅមើលពីទិសណាទេអញ្ចឹងខ្ញុំគ្រាន់តែបញ្ជាក់កុំឲ្យបងប្អូនយើងមានការយល់ច្រឡំអីវីដេអូនេះខ្ញុំនឹងបន្តអំពីការធ្វើនៅវីដេអូបង្ហាញពីការមើលព្រះអាទិត្យរះចំកំពូលប្រាសាទអឺ កំពូលព្រះចេតិយណាឥឡូវខ្ញុំមកបង្ហាញទិដ្ឋភាពខ្លះខ្លះដោយការប្រើដ្រូននៅក្នុងកោះប្រជុំទេពហើយខ្ញុំនឹងទៅបង្ហាញ